ទឹកចិត្តស្នេហ៍រ៉ាំមិនអាចបាក់ដុំអត់តែទៀតនឹងមានសម្ដែងបាទមានកដាស់រ៉ាំបាទចំនួន10ស្លឹកខ្ញុំនឹងព្រមកដាស់រ៉ាំឲ្យទៅជាដុល្លារបាទឲ្យទៅជាលុយបាទ100ដុល្លារបាទចំនួន10ស្លឹកចែកជូនបងប្អូនមើលលុយកំសាន្តសប្បាយភ្នែកដល់មកណាអូយពូយពូខ្ញុំក្រណាស់ពូជួយជប់កដាស់នេះឲ្យខ្លាំងជាលុយដុល្លារ4 5ដុំមកពូហេមិនគេហៅសៀវរហស្សកម្មអូនណាគេថាមេរហស្សដៃអាស្រ័យលើកូនរហស្សភ្នែកមែនទេមើលតន់មើលមិនតន់ប្រឡំទេអ្នកអូនណាអឺអាចើងស្ដាយអើយនៅឡូឡាឡូឡាហើយអ្នកមើលមានតែ2អ្នកអត់ប្រយោជន៍ហ្មងអាចថ្ងៃនេះក៏បានពំរំជាមួយនឹងអសុទ្ធបរាណមួយទៀតដែលបកកាយស័ក្តិសិទ្ធិចែកជូនបងប្អូនមកណាបាទព្យាបាលដល់បងប្អូនដែលមានអាការៈជាពិសេសលោកយីលោកតាដែលគាត់ចាស់ចាស់មកណាគាត់តែតែមានអាការៈដូចជាបាក់បាយមិនសូវបានណាសម្រាប់មនុស្សហ៎ក្អកគួតសួតកាពេះស្ទះខ្យល់ច្អល់ពូលោកនឹងចាំងបាក់ស្លាក់ចុកសោយចុករយចឹងខ្នងបែដងប្រហមផោមមិនទៀងរដូវបងណាបងមកនេះដាក់តែមួយឈុតទេតែមានថាជាមិនដាច់ជាមិនដាច់ទេបើជាមិនដាច់អបើឲ្យចុកបើជាមិនដាច់អបើឲ្យធ្វើមិនអ្នកអ៊ំណាស្រាប់ខ្ញុំអ៊ំណាបើអ៊ំដាក់ឲ្យមិនជាទេណាអ៊ំណាអ៊ំយកសាំងមកដុតឡានអាពូខ្ញុំចោលក៏បានដែរណាហាឡានខ្ញុំមកពូដុតមិនអូឡានអូទេបាទណាអាជាស្រ័យមិនមែនឡានរបស់ខ្ញុំទេបាទណាมันអាចដុតភុយភុយទេសងគេអញ្ចឹងកញ្ញាអាចអញ្ជើញមកទស្សនាសិរហសកម្មបានណាខាងមុខណាបាទអញ្ចឹងអញ្ជើញមកមើលឲ្យបានច្រើនបោះកោបាទណាបាទទីកា10ឆ្នាំបានខ្ញុំមកទីនេះម្ដងបាទណាបាទហើយផលិតផលរបស់ខ្ញុំបាទគឺថាពូកែណាស់បាទពូកែស័ក្តិសិទ្ធិមែនទែនណាអ៊ំមួយនោះគាត់ស្លាប់រយៈពេល7ថ្ងៃហើយគាត់ទៅមកវិញអេអបើថ្នាំហើយពុតជាបកាយណាអ៊ំចង់បានមកឈុតមកទៀតណាអ៊ំអាហើយគាត់ស្លាប់7ថ្ងៃហើយទៅមកពូឯងកើតដែរបាទអូនណាគាត់ស្លាប់មួយចម្រៀងខ្លួនងប់ហើយពូឯងមិននិយាយអស់ទេចុះអញស្ដាប់មកគេមិនតន់អស់ផងចោលបងបាទមុននឹងជួបជាមួយនឹងការសម្ដែងសិរហសកម្មបងប្អូនណាគឺខ្ញុំសូមឡងសេជាមួយនឹងផលិតផលចែកជូនបងប្អូនមើលលេងកំសាន្តសិនណាបាទគេថាស្រឡាញ់ពេញចិត្តអាណិតចូលសួរមានលុយសំគួរសំគួរចូលមកចូលមកចាក់ទឹកតែញ៉ែកូនក៏មកខ្ញុំលេងសិនក៏បានណាបងណាឯណាកូនស្រីបានអរគុណពុកម៉ែបងប្អូនដែលបានទស្សនាជាមួយនឹងកូនស្រីរបស់ខ្ញុំបាទកូនស្រីពៅមានតែមួយនឹងទេប្រសពឈួតជាងគេមកណាស្មាតទឹកចិត្តស្នេហាមិនអាចបាក់ដុំអត់តែទៀតនឹងមានសម្ដែងបាទមានកដាស់រ៉ាំបាទចំនួន10ស្លឹកខ្ញុំនឹងព្រមកដាស់រ៉ាំឲ្យទៅជាដុល្លារបាទឲ្យទៅជាលុយបាទ100ដុល្លារបាទចំនួន10ស្លឹកចែកជូនបងប្អូនមើលលុយកំសាន្តសប្បាយភ្នែកដល់មកណាអូយពូយពូខ្ញុំក្រណាស់ពូជួយជប់កដាស់នេះឲ្យខ្លាំងជាលុយដុល្លារ4 5ដុំមកពូហេមិនគេហៅសៀវរហស្សកម្មអូនណាគេថាមេរហស្សដៃអាស្រ័យលើកូនរហស្សភ្នែកមែនទេមើលតន់មើលមិនតន់ប្រឡំទេអ្នកអូនណាអឺអាចើងស្ដាយអើយនៅឡូឡាឡូឡាហើយអ្នកមើលមានតែ2អ្នកអត់ប្រយោជន៍ហ្មងអាណាលេខគេជារហស្សកម្មឲ្យយកលុយឲ្យយកកដាស់មកឲ្យគេធ្វើលុយមែនតើបើអញ្ចឹងអញចាំបាច់មកជំទាវលងស្អីអាបាទឆ្នាំនេះគឺថាប្រកែណាបងប្អូនណាបាទស្រឡាញ់ពេញចិត្តបាទលើកដៃមុនគេចំនួន5អ្នកមកណាបាទនឹងមានការបញ្ចុះតម្លៃជូនបាទប្រកែមែនតើធានាប្រកែចែកជូនបងប្អូនថាគឺព្យាបាលគឺថាត្រូវស័ក្តិសិទ្ធិតែម្ដងហើយពូបើប្រកែអញ្ចឹងលក់ម្ដងបានបានបាទណាបាទខ្ញុំលក់នៅទីក្រុងភ្នំពេញ1ដប125ដុល្លារតែលក់ជូនបងប្អូននៅស្រុកស្រែចម្ការមកណាបាទលក់ជូនត្រឹមតែ1ដប10000រៀលទេលើកដៃមុនគេបានចំនួន5អ្នកលក់ជូនត្រឹមតែ2500រៀលលុយខ្មែរទេបងណាបាទងប់តាំងពី25ដុល្លារចុះនៅសល់2500រៀលអញដឹងជឿអត់ទេអាឆ្នាំហ្នឹងណាបាទជឿក៏បានមិនជឿក៏បានសិរាសកម្មរបស់ខ្ញុំមិនបង្ខំឲ្យជឿទេហើយបើជឿក៏មិនបង្ខំឲ្យជឿដែរមកណាបាទអាលើដូចសក់កូនណាសហការីកូនយកវើកជូនប៉ាប៉ាមួយមកណាទៅវាន់ណាប៉ាប៉ាវើកគឺមានរង្វាន់ចឹងកណាបាទហើយហត់អស់កម្លាំងស្វាងភ្នែកបាទស្អកកកបាទកំភ្លេចជាមួយនឹងវើកបាទណាបន្តលេខបានចំនួន25ម៉ោងទេបងណាពូខ្ញុំចាប់អារម្មណ៍ជាមួយនឹងភេសជ្ជៈពៅកំឡុងវើកហ្នឹងអាហ្នឹងពូអញបានមកពីណាពូអូអូនចង់ដឹងអំពីវើកនេះបងណានេះគឺជាផលិតផលរបស់ក្រុមហ៊ុនខ្មែរប៊ីវរីជីកអូនចង់ដឹងអូនមកនេះអូនមកនេះឲ្យអូនទៅណាវិញអូនទៅណាបាទទៅណាទៅចូលទៅក្នុងរោងចក្រគេគឺមានច្រើនណាស់ផលិតផលហ្នឹងណាអូរោងចក្រគេនោះនេះហ៎បងនេះរោងចក្រគេនៅកន្លែងនេះតែម្ដងអូអញ្ចឹងខ្ញុំតើមើលនៅរោងចក្រអីចឹងខ្ញុំឈប់មើលប៉ៅហ៊ីពូឯងហ្នឹងនិយាយអត់ដឹងក្បាលដឹងកន្ទុយផងចឹងអរគុណហើយពូអូអត់ប្រយោជន៍នៅសោះម្នាក់ដែរបងណា
ខ្ញុំលេងទួខ្សែខ្ញុំលេងទួតែភ្លឹងប៉ុណ្ណាម្នាក់ក៏លេងដែរបងប្អូនអត់ដូចប៉ាហីគេទេគឺថាលេងសិកគឺលេងសិកហើយអត់មានអូកាឡាច្រើនទេអូនណាញ់ដឹងថាបងនាំណាញ់មកកន្លែងនេះគឺជាកន្លែងអ្វីអត់អត់ដឹងផងបងកន្លែងនេះហាគឺជារោងចក្រផលិតផលខ្មែរ Beverage ស្តង់ដារពិភពលោកធំហើយស្អាតបងណាញ់មើលមិនដែរធំហើយស្អាតមែនតើបងហ្នឹងហើយហើយបច្ចេកវិទ្យាសិតតែទំនើបទំនើបទៅស្រុកវិញណាផ្ដាំអ្នកស្រុកអ្នកចិត្តខាងប្រើផលិតផលខ្មែរ Beverage ទៅអូនចាបងហ្នឹងហើយនិយាយទៅគឺស្តង់ដារហ្មងណាញ់មើលទៅសំបីតបងក៏មានអារម្មណ៍ថាវ៉ាវដែរទីតាំងរបស់គេធំទូលាយហើយស្អាតការរៀបចំរបស់គេក៏សេរីតែម្ដងហើយឥឡូវនេះហាយើងមកកម្មវិធីវេទិកាដៃគូពាណិជ្ជកម្មជីកម៉ងមានលឹកទឹកចិត្តជាមួយនឹងរង្វាន់អស្ចារ្យខ្លាំងដល់ដៃគូអាជីវកម្មគ្មានក្រុមហ៊ុនណាហ៊ានចំណាយទេសិតតែផ្ទះអាជីវកម្មជីកម៉ងឡានរថយន្ត Mitsubishi X4 3គ្រឿងម៉ូតូ Honda Dream 42គ្រឿងនិងរង្វាន់ទូរស័ព្ទ Samsung Galaxy A55 ចំនួន120គ្រឿងតោះឥឡូវនេះយើងចូលដល់ទស្សនកិច្ចនៅក្នុងរោងចក្រតែម្ដងទៅពេលដែលយើងទស្សនកិច្ចហើយយើងបានដំណឹងពីកន្លែងនេះយកទៅប្រាប់បងប្អូនយើងនៅស្រុកថាមកស្រុកខ្មែរមានតាក្រុមហ៊ុនខ្មែរ Beverage ទេដែលធំហើយស្អាតជាងគេដែលស្តង់ដារជាងគេតោះដើម្បីយើងមានកម្លាំងដែរយើងផឹកភេសជ្ជៈពើកម្លាំងយើងទៅនេះគឺជាភេសជ្ជៈពើកម្លាំង Viking ដែលទៅតែចេញថ្មីហើយអូនឯងដាក់មួយដែរទៅមកបងជួយកាន់អូនឯងដាក់ Work ទៅហើយអូនឯងដាក់ខីទៅឲ្យតិចកយើងដាក់មកនេះគឺជាផលិតផលរបស់ក្រុមហ៊ុនខ្មែរ Beverage តែម្ដងហើយមើលបកមកគឺរង្វាន់បកមកគឺរង្វាន់តែម្ដងបងប្អូនអូយបងប្អូនអើយហើយចាក់ពើកម្លាំងនេះគឺថាមានកម្លាំងព្រឹសតែម្ដងតោះឥឡូវយើងដើរទស្សនកិច្ចហ្មងតោះតោះឮគេថា100ដងមិនស្មើនឹងឃើញម្ដងទេណាបងប្អូនបាទគឺរោងចក្រផលិតផលខ្មែរ Beverage ស្តង់ដារពិភពលោកធំហើយស្អាតហើយបច្ចេកវិទ្យាវិញណាសុទ្ធតែទំនើបទំនើបតែម្ដងហើយមិនតែប៉ុណ្ណោះមានផលិតផលជាច្រើនដូចជាភេសជ្ជៈពើកម្លាំង Work ទឹកក្រូចអាយភេសជ្ជៈពើកម្លាំង Kiss រសជាតិម៉ង់តលភេសជ្ជៈពើកម្លាំង IC Cool រសជាតិម៉ង់តលភេសជ្ជៈ Express រសជាតិ Strawberry ភេសជ្ជៈពើកម្លាំង Viking និងទឹកពិសាកម្ពុជាណាបងប្អូនធ្លាប់តែឮគេនិយាយថ្ងៃនេះមកដល់ខ្លួនឯងបានដឹងថារោងចក្រអស្ចារ្យប៉ុណ្ណាកន្លែងផលិតនិងដំណាក់កាលនីមួយៗគេហ៊ានបើកឲ្យមើលគ្រប់ទាំងអស់តែម្ដងចូលមើលកន្លែងណាក៏បានហេតុតែស្តង់ដារណាបងប្អូនធ្លាប់តែលក់ឲ្យមកដល់កន្លែងផលិតបែបនេះចង់សុំកម្ងខែម3-4ឡានទៀតហ្មងលក់ដាច់មិនចម្លែកទេណាបងប្អូននេះទៅស្រុកវិញណាគឺផ្ដាំអ្នកស្រុកអ្នកចិត្តខាងប្រើផលិតផលខ្មែរ Beverage ឲ្យសំខាន់ឮថាកម្មវិធីវេទកាដៃគូពាណិជ្ជកម្មជីកម៉ងមានលើកទឹកចិត្តជាមួយនឹងរង្វាន់អស្ចារ្យខ្លាំងមែនទែនគ្មានក្រុមហ៊ុនណាហ៊ានចំណាយទេរង្វាន់ផ្ដល់ជូនសម្រាប់តែដៃគូពាណិជ្ជកម្មដូចជាដេប៉ូនិងមួយរបស់ខ្មែរ Beverage តែប៉ុណ្ណោះហើយក៏បានឃើញអ្នកដែលឈ្នះរង្វាន់ទាំងនេះផងដែរណាបងប្អូនហើយរង្វាន់ណាមានសុទ្ធតែផ្ទះអាជីវកម្មជីកម៉ងឡានរថយន្ត Mitsubishi X4 3គ្រឿងម៉ូតូ Honda Dream 42គ្រឿងនិងទូរស័ព្ទ Samsung Galaxy A55 ចំនួន120រង្វាន់ណាបងប្អូនបាទសង្ស័យថាទៅវិញណាមានអីជាប់ដៃហ្មងអញ្ចឹងបងប្អូនឃើញហើយថាថ្ងៃហ្នឹងខ្ញុំបានទៅចូលរួមកម្មវិធីវេទិកាដៃគូពាណិជ្ជកម្មជីកម៉ងគឺថាមានបងប្អូនយើងចូលរួមច្រើនមែនទែនហើយកម្មវិធីយើងថ្ងៃហ្នឹងក៏មានការចាប់ឆ្នោតយករង្វាន់ក៏ដូចជាការញ៉ាំអីជុំគ្នាជាមួយនឹងដេប៉ូធំធំជាមួយនឹងអ្នកអុកញ៉ាហើយមានតារាចម្រៀងល្បីល្បីចូលរួមជាច្រើនអញ្ចឹងបងប្អូននៅចាំនរណាទៀតបងប្អូនចូលរួមគាំទ្រផលិតផលក្នុងស្រុកដែលជាផលិតផលខ្មែរ Beverage ដែលជាក្រុមហ៊ុនធំនៅក្នុងប្រទេសកម្ពុជាយើងផងដែរណាបងប្អូនបាទ